សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតារា YouTube ថៃមួយរូបកំពុងប្រឈមមុខនឹងច្បាប់ពីបទហេនរីគុណឈុតរ៉ូបវរកញ្ញាចក្រវាលដែលឆ្នៃដោយរាជវង្សថាមិនស្អាតតារា YouTube ល្បីឈ្មោះនៅថៃនាងវ៉ាន់ឆាលឹមឆាំណាំផុលកំពុងប្រឈមមុខនឹងច្បាប់ដោយសារតែបានបង្អាក់នឹងរិះគន់ថារ៉ូបដែលបវរកញ្ញាចក្រវាលថៃក្រុងពេលប្រកួតមិនស្អាតដែលនេះចាត់ទុកជារឿងខុសឆ្គងនិងប្រមាថដ៏ធ្ងន់ធ្ងរមួយត្បិតឈុតមួយនេះគឺជាការរចនានិងច្នៃម៉ូដឡើងដោយរាជបុត្រីរបស់ស្ដេចថៃគឺព្រះនាងស៊ីរីវ៉ាន់ណាវ៉ារីណារីរាតនាជាក់ស្ដែងក្រោយការបង្ហោះសារតាមរយៈបណ្ដាញសង្គមនិយាយរីគុណថាឈុតសូត្រថៃពោខៀវដែលបវរកញ្ញាថៃពាក់មិនមានភាពស្រស់ស្អាតនាងត្រូវបានមហាជនបញ្ចេញការមិនពេញចិត្តនិងរិះគន់យ៉ាងខ្លាំងត្បិតការនិយាយបែបនេះប្រៀបដូចជាមើលងាយនិងប្រមាថដល់ខ្សែរាជវង្សស័ន្តភ្លាមៗនោះនាងបានធ្វើការសុំទោសរួចលុបសារនោះចោលទៅវិញប៉ុន្តែវាមិនបានធ្វើឲ្យប្រជាពលរដ្ឋថៃស្ងប់ចិត្តឡើយហើយវាបន្តធ្ងន់ធ្ងររហូតដល់នាងត្រូវប្រឈមមុខចំពោះច្បាប់ដាក់ទោសដែលមន្ត្រីប៉ូលីសថៃក៏បានបញ្ចេញការអនុញ្ញាតផងដែរគូបញ្ជាក់ផងដែរថាព្រះនាងស៊ីរីវណ្ណារាវ៉ារីណារាតនាគឺជាបុត្រីដែលមានវ័យក្មេងជាងគេក្នុងចំណោមបុត្រទាំង5របស់ស្ដេចវជរាលង្កនហើយក៏ជាអ្នកច្នៃម៉ូដសូត្រឲ្យបវរកញ្ញាចក្រវាលគ្រប់គ្នាព្រះនាងគឺជាបុគ្គលដ៏មានសមត្ថភាពមួយរូបព្រមជាអ្នករចនាម៉ូដដ៏ល្បីឈ្មោះដោយដើរម៉ូដស្នាដៃរបស់ខ្លួនតាមរយៈកម្មវិធីបង្ហាញម៉ូដល្បីៗទាំងក្នុងប្រទេសនិង Paris Fashion Week ផងដែរចាតារា YouTube ដ៏ល្បីឈ្មោះមួយរូបរបស់ថៃគឺអាចនឹងប្រឈមនឹងមុខច្បាប់ដោយធ្វើការរិះគន់ដល់រូបបវរកញ្ញាថៃដែលជាការរចនាម៉ូដឡើងដោយព្រះនាងស៊ីរីវ៉ាន់ណាវ៉ារីណារីរាតនាដែលជាខ្សែរាជវង្សហើយមានមហាជនជាច្រើនបានមិនពេញចិត្តចំពោះនឹងកញ្ញាម្នាក់នេះផងដែរដោយលើកឡើងថាជាការប្រមាថយ៉ាងធ្ងន់ធ្ងរដល់ខ្សែរាជវង្សនៅសុកសុកមិនចង់នោះទេបែរជាយករឿងមកដាក់ខ្លួនឯងបែបនេះហើយក៏បានធ្វើឲ្យមានមនុស្សម្នាជាច្រើនបានមិនពេញចិត្តមកលើខ្លួនឯងទៀតផងចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចេះ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា